ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចានដែលមានចំណងជើងថាផ្អែមទាំងព្រឹកម៉ងលោកប្រិយាម្ដងនេះមិនមែនសំដែងទេគឺពួកគាត់ស្រឡាញ់គ្នាពិតប្រាកដមិនលេងសើចដូចអ្នកមុនឡើយចាសបាននិយាយពីអ្នកលោកលេអ្នកនាងលោកប្រិយា ជាថាប្រិយមិត្តពិតជាបានដឹងច្បាស់ជាជាមិនខានថាអ្នកនាងគឺជាអ្នកលោកលេម្នាក់ដែលមានរូបសម្រស់ស្រស់ស្អាតនិងមានប្រជាប្រិយភាពណាស់នៅក្នុងបណ្ដាញសង្គមអនឡាញហើយជាពិសេសនោះថ្មីថ្មីនេះឃើញថាអ្នកនាងទទួលបានការចាប់អារម្មណ៍និងគាំទ្រជាច្រើនពីសំណាក់អ្នកលេងបណ្ដាញសង្គម Facebook ផងដែរ ជាស្ដាយនៅមុននេះបន្តិចអ្នកនាងលោកប្រិយាបានសាងភាពភ្ញាក់ផ្អើលទៅដល់ហ្វេនហ្វេនក៏ដូចជាអ្នកលេងបណ្ដាញសង្គម Facebook ខ្លាំងណាស់ក្រោយអ្នកនាងបានបង្ហោះរូបថតផ្អែមល្ហែមជាមួយនឹងអនាគតស្វាមីរបស់ខ្លួនដែលជាមន្ត្រីនគរបាលដល់ស្រស់សង្ហាមួយរូបមិនត្រឹមតែបង្ហោះរូបទេគឺអ្នកនាងលោកប្រិយាបាន ចាប់អារម្មណ៍ខ្លាំងថែមទៀតផងដោយអ្នកនាងបានរៀបរាប់យ៉ាងដូចនេះថាអរគុណបងដែលចូលមកក្នុងជីវិតអូនហើយអ្នកដែលថាដដែលនិងមានមើលអត់ថាខ្ញុំមានក្តីសុខទេនេះមិនមែនជាការសម្ដែងទេគឺជាការស្រឡាញ់ចេញពីបេះដូងពួកខ្ញុំទាំងពីរពិតប្រាកដ ជាចុងក្រោយបើមានខុសឆ្គងសូមពុកម៉ែបងប្អូនកុំប្រកាន់អីណាចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា